ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីជាមួយនឹងខ្ញុំបាទចៅវ៉ៃនៅក្នុងវីដេអូ5នាទីអំពីប្រទេសជប៉ុនថ្ងៃនេះខ្ញុំនឹងនិយាយអំពីឆ្មានាំសំណាងឆ្មានាំសំណាងមិនត្រឹមតែប្រទេសយើងទេដែលពេញនិយមដាក់តាំងនៅតាមផ្ទះនៅតាមកន្លែងធ្វើការនិងកន្លែងភោជនីយដ្ឋានផ្សេងៗប៉ុន្តែប្រទេសជប៉ុនក៏មានភាពល្បីល្បាញផងដែរតោះរីករាយសម្រាប់ទាំងអស់គ្នាឆ្មាបកដៃមានប្រកបអត្ថន័យជាច្រើនទៀតដែលអ្នកមិននឹកស្មានដល់ឆ្មាបកដៃដែលមានជាភាសាជប៉ុនថា Maneki Neko បានក្លាយទៅជារូបតាំងដ៏ពេញនិយមនៅប្រទេសជប៉ុននិងប្រទេសអាស៊ីរយៈពេលជាច្រើនឆ្នាំមកហើយឆ្មាបកដៃគឺធ្វើឡើងពីសេរ៉ាមិកពណ៌សលក្ខណៈពិសេសគឺលើកដៃម្ខាងខ្ពស់ដល់ក្បាលប្រៀបដូចកំពុងតែហៅមនុស្សឆ្មាបកដៃត្រូវបានគេផលិតឡើងពីសតវត្សទី18ហើយរយៈពេលប្រមាណឆ្នាំកន្លងមកនេះឆ្មាបកដៃក៏បានក្លាយទៅជារូបតំណាងការហៅភ្ញៀវហៅសំណាងដែលត្រូវបានគេដាក់តាំងតាមហាងនានាជាពិសេសតាមភោជនីយដ្ឋានជាក់ស្ដែងឆ្មាបកដៃមានបែងចែកដាក់តាមហាងនិងតាមផ្ទះឆ្មាបកដៃដែលពេញនិយមដាក់តាមហាងគឺឆ្មាបកដៃលើកដៃឆ្វេងតំណាងឲ្យហៅភ្ញៀវហើយដៃស្ដាំអោបកាមាសមានរូបរាងធំចំណែកឯដាក់តាមផ្ទះគឺលើកដៃខាងស្ដាំតំណាងឲ្យបកហៅសុភមង្គលទ្រព្យសម្បត្តិនិងមានរូបរាងតូចតែឥឡូវដើម្បីតម្រូវការទីផ្សារគេក៏មានផលិតឆ្មាលើកដៃទាំងសងខាងផងដែរតាមពិតមិនថាការរចនាពណ៌រចនាម៉ូដឬកាយវិការរបស់ឆ្មាបកដៃផ្សេងគឺតំណាងឲ្យអត្ថន័យខុសគ្នាទាំងអស់ខាងក្រោមនេះនឹងជាការចែករំលែកទៅលើប្រភេទពណ៌និងរូបរាងរបស់ឆ្មាបកដៃឆ្មាបកដៃមានបែងចែកជាញីនិងឈ្មោលឆ្មាបកដៃញីលើកដៃឆ្វេងតំណាងឲ្យការបកហៅភ្ញៀវគេពេញនិយមដាក់តាមហាងរកស៊ីឆ្មាបកដៃឈ្មោលលើកដៃខាងស្ដាំតំណាងឲ្យការបកហៅទ្រព្យគេពេញនិយមដាក់តាមផ្ទះពណ៌នៃឆ្មាបកដៃគឺមានអត្ថន័យផ្សេងៗនេះទាំងអស់ពណ៌សគឺតំណាងឲ្យនាំលាភចូលបង្កើតលាភសំណាងពណ៌មាសគឺតំណាងឲ្យនាំទ្រព្យហូរចូលពណ៌ខ្មៅរំដោះគ្រោះជៀសរឿងអពមង្គលពណ៌ផ្កាឈូកស្នេហាគ្មានឧបសគ្គពណ៌ក្រហមជៀសរឿងចង្រៃជៀសផុតពីជំងឺបៀតបៀនពណ៌បៃតងជាប់ឈ្មោះប្រឡងពណ៌លឿងសូមឲ្យឆាប់ដល់គូពណ៌ខៀវជោគជ័យក្នុងការងារនិងពណ៌ស្វាយសុខភាពល្អស្រស់ស្អាតបន្ទាប់ពីខ្ញុំបានបកស្រាយនៃអត្ថន័យពណ៌របស់ឆ្មាបកដៃឬរាល់ហើយតើបងប្អូនក៏យ៉ាងណាដែរតើបងប្អូននឹងយកឆ្មាពណ៌អ្វីដាក់នៅក្នុងផ្ទះរបស់អ្នកដែរអាចខមមិននៅខាងក្រោមនេះប្រាប់អេមីនផងណាហើយមិនត្រឹមតែប៉ុណ្្នឹងទេរូបរាងរបស់ឆ្មាបកដៃក៏មានអត្ថន័យនៅក្នុងនោះផងដែរឧទាហរណ៍ដូចមានជារូបទូកអន្ត្រីផ្លែទ្រាប់និងភ្នំហ្វឺជីជាដើមខ្ញុំនឹងនិយាយបន្ថែមទៀតទៅលើរូបភាពដែលគេបោះនៅលើឆ្មាបកដៃនឹងឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ដូចតទៅរូបទូកគឺតំណាងឲ្យទ្រព្យសម្បត្តិរូបអន្ត្រីគឺតំណាងឲ្យសុបិននិងឧត្តមគតិរូបផ្លែទ្រាប់តំណាងឲ្យបំណងប្រាថ្នានិងការសម្រេចចិត្តរូបភ្នំហ្វូជីតំណាងឲ្យទ្រព្យសម្បត្តិនិងកេរ្តិ៍ឈ្មោះរូបអណ្ដើកតំណាងឲ្យអាយុវែងដើមស្ដល់ឫស្សីផ្កាអង្គាសិលគឺតំណាងឲ្យការលៀនសំណាងរូបមានកណ្ដឹងគឺតំណាងឲ្យសំណាងល្អនិងគូព្រេងផ្កាសាគុរ៉ាតំណាងឲ្យសេចក្តីស្នេហាការងារជោគជ័យនិងរូបចុងក្រោយគឺរូបត្រីគឺតំណាងឲ្យសល់មានទ្រព្យសម្បត្តិគ្រប់ឆ្នាំសូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលតាមដានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ព្រោះកំហុសឆ្គងឬក៏ពាក្យពេចន៍ណាដែលបរិយាយមិនច្បាស់សូមអភ័យទោសផងណាបើសិនជាបងប្អូនចង់ដឹងពីប្រទេសជប៉ុនពីរឿងអ្វីទៀតអាចខមមិននៅក្នុងវីដេអូនេះបានខ្ញុំនឹងយកខមមិនរបស់បងប្អូនធ្វើជាប្រធានបទនៃវីដេអូក្រោយទៀតអរគុណច្រើនសម្រាប់អ្នកទាំងអស់គ្នា